សេនមង្គលខៀវបោះក្តាប់ដៃសនេះចិត្តពីឡាសេនកាប់មកជើងពីវ៉ាន់ថងឈុតសេរីវ៉ាន់ថងឲ្យចូលជាបន្តទៀតគោះជើងក្រោមមួយពីវ៉ាន់ថងញាក់ទៅញាក់មកពីឡាសេនមាត់ក្តាប់ដៃសនេះចិត្តពីវ៉ាន់ថងដើរចូលញាក់ទៅញាក់មកគោះជើងក្រោមមួយកាត់កោរលំដាប់បាត់ទៅហើយវ៉ាន់ថងធ្វើបានក៏យ៉ាងណាកាប់ជើងក្រោមទៀតវ៉ាន់ថងដើរទៅដើរមកញាក់កាប់ទៅកាប់មកជើងទៀតបោះក្តាប់ដៃមួយទៀតពីកណ្ដាលកមង្គលខៀវមករកជាយំដើរចូលគោះក្រោមមួយពីកណ្ដាលកឈុតសេរីវ៉ាន់ថងកាប់ក្រោមកាប់លើសងទៅមកវ៉ាន់ថងកាប់ក្រោមវាយលើពីវ៉ាន់ថងទាត់ឆ្វេងពីវ៉ាន់ថងជាយំដើរចូលមករកធាក់ចន្ទោត្រមេឃមួយកណ្ដាលកហូសេនដើរចូលជាបន្តទៀតកាប់ឆ្វេងមួយពីកម្ពុជាកាប់ស្ដាំមួយពីម៉ារកកាប់ក្រោមពីកម្ពុជាឈុតសេរីវ៉ាន់ថងឡាសេនដើរចូលវាយលើគាត់ក្រោមពីវ៉ាន់ថងមង្គលក្រហមកម្ពុជាឡាសេនម៉ារកដើរចូលជ្រុំជើងសេះគៀងគៀញាក់មួយញាក់ពីរត្រំទៅសងគ្នាល្អមែនទេកាប់លើមួយកាប់សងទៅវិញពីវ៉ាន់ថងកាប់ក្រោមពីវ៉ាន់ថងជាយឹមដើរចូលទម្លាក់ចង្វាក់បាយបន្តិចកោះជើងក្រោមមួយពីកន្លះកន្លាសេនកោះក្រោមពីឡាសេនផ្ទះបានម្ដាយកាប់មួយចេញពីវ៉ាន់ថងកោះជើងក្រោមមួយពីវ៉ាន់ថងកាប់លើមួយពីឡាសេនបោះក្តាប់ដៃឆ្វេងទាត់មកជើងពីវ៉ាន់ថងឈុតស្ដីវ៉ាន់ថងឆ្លោលើវាយក្រោមទាត់មកជើងទៀតពីឡាសេនឡាសេនថយតិចតិចវ៉ាន់ថងដើរចូលវ៉ាន់ថងវ៉ាន់ថងគៀងគៀគៀងគៀចាញ់ឬក៏យ៉ាងណាអត់ទេជង្គង់របស់ឡាសេនទាត់មកជើងពីឬក៏យ៉ាងណាឥឡូវនេះទឹកទី1បានឈានចូលមកដល់ការប្រកួតរវាងកីឡាករកម្ពុជានិងកីឡាករម៉ារ៉ុកកាប់ក្រោមមួយកាប់សងវិញពីឡាសេនកាប់លើពីឡាសេនមង្គលខៀវបោះក្តាប់ដៃសនេះចិត្តពីឡាសេនកាប់មកជើងពីវ៉ាន់ថងឈុតសេរីវ៉ាន់ថងឲ្យចូលជាបន្តទៀតគោះជើងក្រោមមួយពីវ៉ាន់ថងញាក់ទៅញាក់មកពីឡាសេនមាត់ក្តាប់ដៃសនេះចិត្តពីវ៉ាន់ថងដើរចូលញាក់ទៅញាក់មកគោះជើងក្រោមមួយកាប់កោរលំដាប់បាត់ទៅហើយវ៉ាន់ថងធ្វើបានក៏យ៉ាងណាកាប់ជើងក្រោមទៀតវ៉ាន់ថងដើរទៅដើរមកញាក់កាប់ទៅកាប់មកជើងទៀតបោះក្តាប់ដៃមួយទៀតពីកីឡាករមង្គលខៀវមករកជាយំដើរចូលគោះក្រោមមួយពីកីឡាករឈុតសេរីវ៉ាន់ថងកាប់ក្រោមកាប់លើសងទៅមកវ៉ាន់ថងកាប់ក្រោមវាយលើពីវ៉ាន់ថងទាត់ឆ្វេងពីវ៉ាន់ថងជាយំដើរចូលមករកធាក់ចន្ទោត្រមេឃមួយកីឡាករហូសេនដើរចូលជាបន្តទៀតកាប់ឆ្វេងមួយពីកម្ពុជាកាប់ស្ដាំមួយពីម៉ារកកាប់ក្រោមពីកម្ពុជាឈុតសេរីវ៉ាន់ថងឡាសេនដើរចូលវាយលើទាត់ក្រោមពីវ៉ាន់ថងមង្គលក្រហមកម្ពុជាឡាសេនម៉ារកដើរចូលជ្រុំជើងសេះគៀងគៀញាក់មួយញាក់ពីរត្រំទៅសងគ្នាល្អមែនទេកាប់លើមួយកាប់សងទៅវិញពីវ៉ាន់ថងកាប់ក្រោមពីវ៉ាន់ថងជាយឹមដើរចូលទម្លាក់ចង្វាក់បាយបន្តិចកោះជើងក្រោមមួយពីកីឡាករឡាសេនកោះក្រោមពីឡាសេនផ្ទះបានម្ដាយកាប់មួយចេញពីវ៉ាន់ថងកោះជើងក្រោមមួយពីវ៉ាន់ថងកាប់លើមួយពីឡាសេនបោះក្តាប់ដៃឆ្វេងទាត់មកជើងពីវ៉ាន់ថងឈុតស្ដីវ៉ាន់ថងឆ្លោលើវាយក្រោមទាត់មកជើងទៀតពីឡាសេនឡាសេនថយតិចតិចវ៉ាន់ថងដើរចូលវ៉ាន់ថងវ៉ាន់ថងគៀងគៀគៀងគៀចាញ់ឬក៏យ៉ាងណាអត់ទេជង្គង់របស់ឡាសេនទាត់មកជើងពីឈុតស្ដីវ៉ាន់ថងញាក់ទៅញាក់មកចំទល់ត្រមេឃមួយពីកីឡាករមង្គលគៀកាប់ជើងក្រោមមួយពីវ៉ាន់ថងវាយពុតទឹកវ៉ាន់ថងកាប់ក្រោមពីវ៉ាន់ថងតើចូលជាបន្តទៀតសម្រេចអ្នកគ្រប់ត្រកំពុងបន្លឺឡើងវាយមួយពីវ៉ាន់ថងផ្ទះម្ដាយពីខៀវញាក់មួយពីក្រហមប៉ះម្ដាយពីខៀវម្ដាយពីខៀវមកជើងពីខៀវមកចូលគាត់ក្រោមពីក្រហមតើចូលពីវ៉ាន់ថងវ៉ាន់ថងគៀងហើយវ៉ាន់ថងសម្លឹងរលុយធំឥឡូវនេះកាប់ជើងក្រោមពីឈុតសេរីវ៉ាន់ថងតើចូលជាបន្តទៀតប៉ះម្ដាយក្តាប់ដៃសមរៀមប៉ះឆ្វេងមួយពីកីឡាករមង្គលខៀវមកជើងពីខៀវមកជើងពីក្រហមមកជើងពីខៀវមកជើងពីក្រហមវាយពោទឹកមួយទាត់ជើងក្រោមពីឈុតសេរីវ៉ាន់ថងកាប់ក្រោមមួយពីកីឡាករមង្គលខៀវតើចូលមកក្តាប់ដៃឆ្វេងមួយកោះក្រោមពីឈុតសេរីវ៉ាន់ថងប៉ះឆ្វេងមួយពីកីឡាករមង្គលខៀវជួយស្ដាំជួយស្ដាំទាត់បានមួយជើងទៀតពីហូសេនទៅទៀតឡាសេនឡាសេនជាយឹមដើរចូលជាបន្តកាប់ក្រោមពីវ៉ាន់ថងអីយ៉ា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 ដើរចូលពីវ៉ាន់ថងវាយចេញមួយផ្ទះបានម្ដាយទៅវិញអីយ៉ារចំណុចខ្សោយឃើញហើយមកជើងអាយ៉ា ទស និយាយអត់ One, ផុតពីមាត់ two, ផង three, អាយ៉ា four, 4 five, 5 six, 6 seven, 7 eight. 8 ចាប់ទឹកទី ពីឈុតសេរីវ៉ាន់ថងធ្ងន់ណាស់បោះបានមួយជើងឆ្វេងទៀតពីកីឡាករមង្គលក្រហមកាប់ស្ដាំសងវិញពីខៀវម៉ារ៉ុកឡាសេនបោះឆ្វេងបោះស្ដាំពីឡាសេនឡាសេននេះអត់ធម្មតាទេអត់ចេះទៅស៊ីងាយងាយទេកាប់ក្រោមកាប់លើពីវ៉ាន់ថងតើចូលញាក់ទៅញាក់មកមកជើងទៀតពីវ៉ាន់ថងមកជើងគោះពីឡាសេនកាប់ក្រោមពីវ៉ាន់ថងអីយ៉ាអីយ៉ារៀងញ៉ុចកាប់លើពីវ៉ាន់ថងវាយចាញ់ជួយស្ដាំពីវ៉ាន់ថងមកកែងពីវ៉ាន់ថង ទស one, 1 two, 2 three, 3 four, 4 five, 5 six, 6 seven, 7 eight. 8 Oh my god, so strong ចាខ្លាំងមែនទេចាអត់ទៅណាទេចាជ្រុលមកវាយសង្វៀនធំឯងសួយដល់ទីបញ្ចប់មើលកុំឲ្យគេថាមករកអត់ណាវាយអញ្ចឹងកុំឲ្យអ្នកគ្រប់គ្រងគុណខ្មែរថាដល់ដលងឥឡូវនេះចូលមកជាបណ្ដាទៀតវាយយ៉ាអីយ៉ាព្រាត់មកជើងអត់ចំក៏ដោយធាក់មួយវ៉ាន់កាប់មកជើងពីវ៉ាន់ថងកាប់មកជើងពីវ៉ាន់ថងមកជើងពីវ៉ាន់ថងចាក់មកដៃពីឡាសេនប្រយដៃពីកន្លងក៏ជត្រីវ៉ាន់ថងមកជួយវាយស្រាប់ពីវ៉ាន់ថងមកជើងពីឡាសេនមកជើងពីឡាសេនមកជើងពីវ៉ាន់ថង ទៅ នេះបាទរូបភាពយឺតយឺតនេះចំណុចសំខាន់សំខាន់បាញ់មិញ ចាទៅប៉ុណ្្នឹងហើយមកដំហឹងដៃ បាទ ខ្លាំងណាស់កន្លែងមិញនេះ អឺនេះបាទមួយជើងមួយដៃទៅមកបៃទៅមួយទាត់មួយវាយមួយទាត់នេះពុញបែកផ្កាត្រែកទួលព្រឹបបាទ ចា អូ គាត់មិញគាត់មិញចង់វាយប៉ុន្តែបើយើងបន្តឲ្យវាយទៀតអាចមានបញ្ហា បាទ សម្រាប់ គ្រោះថ្នាក់ អ្នកបច្ចេកទេសគឺគាត់ដឹងចាបញ្ហាស្មាតោសអត់ នេះ ដឹងគេអាចចូលលក្ខណៈខាងលើ បាទ ចាអញ្ចឹងគឺអត់អាចទេត្រូវធ្ងន់ណាស់ម្ដាយនេះស្អែកស្រួលភ្លេចមុខ MC ស្រីបាត់ឲ្យដឹង បាទ ចាឥឡូវអត់អីទេតែប្រកួតចប់បានដឹងខ្លួន សូមផ្ដល់ទួនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមជុតសេរីវ៉ាន់ថង។